តោះតាសាផតសិលយើងធ្វើតាសាមកគោស្តាំតាសាព្រឹងគោស្តាក់សោតាប្រគំទៅខ្ញុំនិយាយស្រាមែនបងតែសម្រាប់ព្រោះតាតោះតាចាក់ជើងបានតោះតាមកគោជើងបំលាក់ជើងបំលាក់របស់តោះមានលោកកញ្ញាណាគាត់យើងជើងស្តាំគោស្តាំសោទៅស្តាំរងគោទៅសិពងព្រះគោស្តាំរបស់សាបែកគោជួយតោះឯងលោកញ៉ាងរកោរដល់ស្ដាប់ទៅគប់ទៅគប់បានអាក្រក់មកទៅឯងលោកញ៉ាងរដល់ចូលទៀតយកទៅតាស្ដាប់មកគោគួយស្ដាំទៅជួយរកទៅស្ដាប់សរហើយរបស់សាក់បានចាប់ជើងមកវិញគប់ទៅស្ដាប់ទៅលោកឡាក់ដល់ទៅទៅដល់ទៅមកទៅស្ដាប់គោទៅគប់ស្ដាប់ទៅគប់ស្ដាប់សងវាជាប់ទៅគប់ស្ដាប់ឡាក់មកសងទៅជួយឲ្យខ្ញុំចាប់បានបាទសាប់ឯងមកបន្តរត់ទេមកមានពេល2នាទីបាទបើសិនជាមានរួចគឺលោកកញ្ញាក្រាស្មានចិត្តរង3 4 5 6 7 8 9 10បាទតោះទៅសម្រួលបាទរុញរាល់បាទសម្ដែងនៅតែយើងអត់រុញបាទចឹងលោកអាញាកណ្ដាលសម្រេចចិត្តរត់បាទព្រោះយើងទៅវិលកំណត់បាទចឹងរត់ហើយគាត់ទៅបាទវិសាជាមួយនឹងគណៈវិទ្យាឆៃបាទដើម្បីសម្រេចដល់លទ្ធផលទៅជាយ៉ាងណាទៅរងចាំមើលថ្នាក់នេះបាទយើងមើលរូបភាពទៅដល់គេបាទសូមបាទបាទបង្ហាញរូបភាពនេះគឺម្ដងទៀតបាទសម្រាប់ការប្រកួតបាទអំបញ្ញមែនបាទនេះបាទចូលបាទជើងបាទសូមបាទម្ដងទៀតបាទនេះលំបាទចា៎បាទចូលរួមបាទសោស្ដាយបាទដល់បាទមានកងគុណខ្មែរផងដែរបាទសម្រាប់ការប្រគួនមិនមានចេតនាដែរតែធ្វើបិទបាទនេះគឺលក្ខខណ្ឌច្បាប់របស់សហព័ន្ធគុណខ្មែរបាទនៅប្រគួនខលលក្ខខណ្ឌបាទអ្នកឈឺក៏គាត់ប្រចាំឈ្នះអញ្ចឹងបាទអ្នកអត់ក៏គាត់ប្រចាំតអញ្ចឹងបាទឥឡូវនេះការផ្ដល់ជូនគណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណឥឡូវមកបង្កគោឃ្យូប្រទេសសៀរ៉ូ